បាទជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនទាំងអស់ក្នុងបណ្ដាញសង្គម YouTube បាទជាទីគោរពអានបាទសម្រាប់ថ្ងៃនេះនឹងនាំអរំពុកម៉ែបងប្អូនទាំងអស់បាទមកជួបជាមួយនឹងឈុតដែលជាប់ចំណាត់ថ្នាក់លេខ1ប្រចាំឆ្នាំ2018បាទក្នុងកម្មវិធី Miss Grand International 2018បាទរីករាយសម្រាប់ទាំងអស់គ្នាបាទឈុតប្រពៃណីស្អាតបំផុត Best National បាទ Costume 2018បានធ្លាក់ទៅលើបវកញ្ញាមកពីប្រទេសបេរ៉ូចំណាត់ថ្នាក់នេះបាទបានមកពីការជ្រើសរើសវាយតម្លៃរបស់គណៈកម្មការទៅបាទបេក្ខនារីចុងក្រោយ10នាក់ដែលទទួលបានសម្លេងគាំទ្រច្រើនបំផុតពីការបោះឆ្នោតបាទបណ្ដាញសង្គម Miss Grand International បាទទស្សនារូបភាពទាំងអស់គ្នាបាទនេះគូបញ្ជាក់ថាអ្នកជាប់ចំណាត់ថ្នាក់ទាំង10រូបបាទក្នុងឈុតប្រពៃណីស្អាតបំផុត Best National Costume ត្រូវយកបានមកវាតម្លៃចុងក្រោយក្នុងវគ្គដាច់ព្រាត់កាលពីយប់មិញបាទជ្រើសរើសដោយគណៈកម្មការផ្ទាល់ដូចនេះការបោះឆ្នោតគឺគ្រាន់តែដើម្បីបានបេក្ខនារីទៅវគ្គដាច់ព្រាត់តែប៉ុណ្ណោះមិនស្វែងរកចំណាត់ថ្នាក់ឡើយបាទចំណាត់ថ្នាក់ឈុតប្រពៃណីស្អាតបំផុតគឺកើតចេញពីការជ្រើសរើសរបស់គណៈកម្មការ Miss Grand International ទស្សនាឈុតដែលជាប់លេខ1ទាំងអស់គ្នាបាទនេះបងប្អូនបាទ